តោះជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមកជួបជាមួយខ្ញុំបាទជាងទឹកទៀតហើយបាទថ្ងៃនេះខ្ញុំនឹងនាំពុកម៉ែបងប្អូនមករៀបពីញុំម៉ូទ័រស្វានរបស់ម៉ូទ័រ DDS បាទឥឡូវនេះយើងចាប់ផ្ដើមរៀបពីញុំចូលទាំងអស់គ្នាអូខេ